សូមគោរពជម្រាបសួរប្រិមត្តពុកម៉ែបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីនៅពេលនេះខ្ញុំនឹងលើកយកអត្ថបទព័ត៌មានកំសាន្តតេតាននឹងចាប់បងប្រុសម្នាក់ឥឡូវចាកាយមុខមាត់ធ្វើជាស្រីសឹងតែ 100% ប្តូរខ្លាំងពីក្មេងប្រុសដែលមានរូបរាងមិនសូវស្អាតម្នាក់ប្រែក្លាយខ្លួនទៅជាមានរូបរាងដូចមនុស្សស្រីស្ទើរតែ